الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا وحبيبنا مصطفى صلى الله عليه وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته បងប្អូនអ៊ីស្លាមទាំងអស់ជាទីមេត្រីនៅក្នុងសុណាហ៍របស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉សាឡាមគឺតម្រូវឲ្យអ្នកដែលរៀបការគឺត្រូវយកគ្រួសារតែមួយគត់នេះគឺជាសុណាហ៍របស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉សាឡាមមានន័យថាការដែលអល់ឡោះហ៊ូស៊ុបហានម៉ាត់អាឡាបានតម្រិតប្រាប់អំពីដែលអាចឲ្យមនុស្សប្រុសយកគ្រួសារលើកពីម្នាក់បានរហូតដល់4នៅក្នុងបន្ទូលរបស់អល់ឡោះថាហ្វាំកេហូម៉ាកោបាលកុមមីននីសាអ៊ីមសនាវ៉ាទូឡាសវ៉ារូបាហ្វអ៊ីនខិតទុំអលាតាអ៊ឌីលូហ្វាវ៉ាហ៊ីដាតានអូម៉ាម៉ាឡកាសៃម៉ានុគុមដែលដែលក្នុងបន្ទូលនេះមានន័យថាចូលពួកអ្នកអាចរៀបការទៅតាមស្ត្រីត្រូវការរបស់អ្នកអំពីស្ត្រីភេទ2អ្នកក៏បានម្នាក់ក៏បាន2អ្នកក៏បាន3អ្នកក៏បាន4អ្នកក៏បាននេះគឺកម្រិតដែលអល់ឡោះជាម្ចាស់អនុញ្ញាតឲ្យប៉ុន្តែទ្រង់ក៏បានលក្ខខណ្ឌដាក់លក្ខខណ្ឌដោយដែលយើងទាំងអស់គ្នាទទួលបាននៃការរំលឹកពីញយញយអំពីសំណាក់ទូនទូនរបស់យើងគឺថាប្រសិនបាទក្នុងបន្ទូលរបស់ឡានប្រសិនបើពួកអ្នកខ្លាចមិនយុត្តិធម៌ទេមានន័យថាកាលណាលើសពីម្នាក់ត្រូវមានយុត្តិធម៌ឲ្យខ្លះដែលមានរៀងខាងមុខអ៊ីសអល់ឡោះយើងនឹងលើកយកអំពីលក្ខណៈនៃយុត្តិធម៌ដែលឧលាមាបានបកស្រាយបើសិនជាអ្នកមិនខ្លាចមិនមានយុត្តិធម៌ទេនោះគឺអ្នកយកតែមួយបានហើយឬក៏អ្នករៀបការឬក៏អ្នកអាចរៀបការជាមួយនឹងបំរើសេរីរបស់ពួកអ្នកបានចំណុចគឺជាអ្វីដែលអល់ឡោះស៊ុបហានតាឡាបានរំលឹកអំពីការអនុញ្ញាតកម្រិតអនុញ្ញាតប៉ុន្តែហេតុអីបានយល់ឡើងលើកឡើងថាក្នុងសុណាហ៍របស់នប៊ីឲ្យយកតែមួយដោយសារអីដោយសារបារម្ភពីការមិនយុត្តិធម៌រវាងប្រពន្ធដែលលើសពីម្នាក់ចឹងការដែលប្រតិបត្តិនៃការយុត្តិធម៌នេះលំបាកណាស់លំបាកណាស់តើវាយុត្តិធម៌អ្វីខ្លះសម្រាប់អ្នកដែលមានគ្រួសារលើសពីម្នាក់នេះយើងនិយាយអំពីច្បាប់សាសនាឥស្លាមគឺគេបានរំលឹកច្រើនណាស់តាំងពីការចែករំលែកពេលវេលារស់នៅជាមួយគ្នាឲ្យបានទៀងទាត់អបបានគ្រប់ស្មើគ្នាតាំងពីការគ្រប់គ្រងទៅលើជីវភាពអបបានស្មើគ្នាអានេះគឺជាការមួយដែលលំបាកមានតែការអនុគ្រោះចំណុចមួយគត់គឺការស្រឡាញ់ការស្រឡាញ់ទោះបីជាមិនស្មើគ្នាក៏ច្បាប់បានតម្រូវការដែរព្រោះការស្រឡាញ់ចិត្តមនុស្សនេះគឺមិនអាចស្មើគ្នាទៅលើរបស់ពីរបានទេអានឹងមិនជាបញ្ហាប៉ុន្តែក្រៅពីនោះលក្ខណៈយុត្តិធម៌កន្លែងផ្សេងពីនោះគឺលំបាកក្នុងការអនុវត្តណាស់ចឹងហើយបានជាតម្រូវការថាដែលអល់ឡោះមិនចេះថាបើខ្លាចមិនយុត្តិធម៌ធ្វើមិនបានវាថាបីដូចជាអល់ឡោះចង់រំលឹកថាធ្វើមិនបានមនុស្សមិនធ្វើមិនបានទេតិចណាស់ដែលអាចអញ្ចឹងមានន័យថាយកតែមួយចឹងវាជាលក្ខណៈមួយដែលធានាបាននៅការមិនខុសប្រសិនបើយើងយកតែមួយតាមសុណណាតាមការលើកឡើងរបស់ឡមថាជាសុណណាជាមេធីរបស់រស្សឡាំគឺមួយណាគឺទូមួយអានេះជាការមួយដែលត្រឹមត្រូវបំផុតចឹងចំណុចនេះគឺមានការពីលឧលាមារវាងដែលថាយកមួយក៏យកច្រើននេះគឺឈរទៅលើកតាយុត្តិធម៌នេះឯងហើយគឺមានការរំលឹកច្រើនជុំវិញបញ្ហាកតាយុត្តិធម៌នេះបើសិនជាធ្វើមិនបានគឺលោកបាក់ហើយមិនអាចទេគេថាមិនអាចយកលើពីម្នាក់បានទេគឺជាការដែលប្រសើរតានាបាននៅការមិនខុសគឺមួយនេះឯងចំណុចមួយទៀតនៅក្នុងសុណាហ៍របស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉សាឡាមគឺ
អ្នករៀបការអាចថាយកជាយកស្ត្រីដែលមិនធ្លាប់មានប្តីមានអ្នកស្ត្រីក្រមុំបានមិនធ្លាប់មានប្តីនេះជាការលើកទឹកចិត្តដែលច្បាប់បានរំលឹកប្រាប់ប៉ុន្តែក៏មានការរំលឹកបោះស្រាយផងដែរថាបើសិនជាស្ត្រីត្រូវការជួនកាលស្ត្រីមេម៉ាយឬក៏អ្នកដែលធ្លាប់មានប្តីហើយនេះជួនកាលវាអាចជាលក្ខណៈមួយពិសេសសម្រាប់បុគ្គលនោះទៅវិញដោយអ្វីដែលជាគំរូរបស់យើងទាំងអស់គ្នាគឺនៅពីយើងមូហាម៉ាត់សាឡាមក្នុងមួយឆាកជីវិតរបស់លោកដែលអល់ឡោះឲ្យគាត់មានប្រពន្ធលើសពី10អ្នកនេះគឺសត្វតែជាស្ត្រីមេម៉ាយជាអ្នកដែលមានកូនប្តីស្លាប់ចោលខ្វះការគ្រប់គ្រងខ្វះការទទួលខុសត្រូវជានប៊ីយកមកធ្វើជាគ្រួសារមានតែម្នាក់គត់ដូចដែលយើងដឹងស្រាប់ហើយគឺសទីអេសរ៉ារ៉ាឌីអល់ឡោះវ៉ានហាដែលរៀបការកំឡោះក្រមុំជាមួយនប៊ីយើងមូហាម៉ាត់សាឡាមនេះគឺជាគំរូនេះគឺជាគំរូចឹងហើយបាទយើងអាចវិលទៅនិយាយថើក្រោយមិនទេថាចំពោះអ្នកដែលមានគ្រួសារលើសពីម្នាក់គាត់កម្រតើរើសអ្នកដែលត្រូវគាត់ជួយណាគឺគាត់ទៅតែរើសស្ត្រីដែលមិនធ្លាប់មានគ្រួសារនៅក្រមុំចឹងនោះគាត់ដើរផ្ទុយពីសណ្ឋរបស់នប៊ីយើងមូហាម៉ាត់សាឡាមដែរលើសពីម្នាក់តែនប៊ីមិនសម្លឹងទៅលើអ្នកឯងក្រមុំទេតែនប៊ីសម្លឹងទៅលើអ្នកដែលគាត់អាចជួយជ្រោមជ្រែងព្រោះធម្មតាដូចតែយើងបានរំលឹកហើយស្ត្រីដែលមានគ្រួសារគឺជាអ្នកដែលមានទីពឹងគឺជាបង្អែកមួយដ៏ធំណាស់សម្រាប់សាសនាឥស្លាមប្តីជាអ្នកដែលទទួលខុសត្រូវធំណាស់អញ្ចឹងកាលណាគាត់មានគ្រួសារគាត់រួចអំពីគេហៅថាបន្ទុកនៃការទទួលខុសត្រូវលើជីវភាពណាពួកយើងដឹងហើយថាស្ត្រីពេកគាត់មានលក្ខណៈទន់ខ្សោយអញ្ចឹងកាលណាគាត់មានគ្រួសារគាត់មានបង្អែកមួយយ៉ាងធំប៉ុន្តែអ្វីដែលនប៊ីយើងបានជំរុញនេះដោយសារអីដោយសារថាស្ត្រីក្រមុំធម្មតាអ្នកដែលមានគ្រួសារគឺការស្រឡាញ់ល្អអឺនជាមួយប្តីរបស់គាត់ដែលគាត់ជួបដំបូងនេះគឺលោកអឺនខ្លាំងណាស់ជាងពេលមួយនប៊ីយើងបាននិយាយទៅកាន់យើវាតជាសហបរបស់លោកនៅថ្ងៃមួយដែលយើវាបានរៀបការហើយនប៊ីឃើញគាត់មានសំអាងខ្លួនរបស់គាត់ខ្លាំងនប៊ីក៏សួរហើយបានយើវានិយាយប្រាប់ថាគាត់ត្រូវតែនិកាថ្មីថ្មោងហើយនប៊ីសួរអំពីព្រោះសាបគាត់ក៏កំឡោះឬក៏កំមុំឬក៏មេម៉ាយក៏ប្រាប់ថាមេម៉ាយចេញនៅពីថាហលាទុហលាបិក្រន្តុលាអ៊ីបូកាវតុលាអ៊ីបូហាតែអីបានអ្នកឯងមិនព្រមរៀបការជាមួយស្ត្រីកំមុំដែលនាងប្រឡែងនាងជាមួយនាងឯងហើយនាងឯងក៏ប្រឡែងនាងជាមួយនាងឯងចង់និយាយថានបីចង់សម្ដៅទៅលើថាស្ត្រីដែលមិនធ្លាប់មានគ្រួសារនេះគឺគាត់ជួបបរោះដែលជាប្រិយរបស់គាត់នេះគឺគាត់ល្អដល់ណាស់ហើយក៏មានការលើកឡើងផងដែរថាពេលខ្លះស្ត្រីដែលធ្លាប់មានគ្រួសារហើយក៏តែងតែការឡើងគាត់នេះមិនមែនជាសិ្វៈរបស់អ្នកមូស្លីមទេគឺក៏ប្រៀបធៀបប្រៃមុនរបស់គាត់នៅប្រៃការរបស់គាត់នេះវារូបភាពទៅចេញទៅជារឿងវេទនានៅក្នុងក្រុមគ្រួសារណាគាត់ប្រៀបធៀបជូនការកំហុសកើតឡើងសម្រាប់ប្តីគាត់ក្រោយនេះអាចទៅជាចំណុចមួយដែលគាត់មានមិនការមិនពេញចិត្តគាត់ប្រៀបធៀបជាការប្រៀបធៀបនេះហើយដែលធ្វើឲ្យប្តីក្រោយរបស់គាត់នេះកើតនូវការបញ្ហាអញ្ចឹងបាននិយាយថានេះគឺមិនមែនសិ្វៈដែរមនុស្សបានគេជាគ្រួសារទេតែជាស្ត្រីមូស្លីមគឺគេមិនមានលក្ខណៈដូចគេទេចំណុចនេះដែលនប៊ីបាននិយាយថាឲ្យរៀបការជាមួយនឹងស្ត្រីដែលក្រមុំជាការមួយប្រសើរប៉ុន្តែក៏មានការលើកឡើងអ៊ុលម៉ាដូចនិយាយកណ្ដាលថាបើសិនជាឃើញថាស្ត្រីមេម៉ាយយន្តការគាត់មិនមូស្លាហ៍គាត់មានប្រយោជន៍គាត់មានផ្ដល់ប្រយោជន៍ច្រើនជាងឬក៏មូស្លាហ៍សម្រាប់ទូទៅច្រើនជាងគឺយើងអាចមិនមែនជាតម្រូវការចាំមិនត្រូវតែក្រមុំនោះទេដោយដែលយើងឃើញថាមនុស្សជាច្រើនពេលបច្ចុប្បន្ននេះគឺមិនគិតពីចំណុចនេះទេប៉ុន្តែជាទូទៅឲ្យតែសំរុំគាត់ទទួលយកបានទាំងជាពីទាំងសងខាងគឺគាត់យកមិនគិតថាជាបរោះជាក្រមុំឬក៏មេម៉ាយទេដូចជាដែរស្ត្រីក៏មិនគិតថាជាពោះម៉ាយឬក៏នៅកំឡោះដែរ
ឲ្យតែគាត់ទទួលយកបានគាត់ទទួលយកទាំងអស់ចឹងនេះគឺជាចំណុចខ្លះដែលឧឡាម៉ាបានលើកឡើងក្នុងសុណាក់របស់នប៊ីយើងមុហម្មាត់សាឡាមដែលពាក់ព័ន្ធនឹងបញ្ហាការរៀបការហើយសូមអរគុណនប៊ីជីណាមុហម្មាឌីវ៉ាឡាអាលីវ៉ាសាឡាហ៊ីម៉ៃនសាឡាមអាឡៃគុំរ៉ាហ្មាតុលឡាហ៊ីតាអាឡាវ៉ាបារកាតូ